ចាសសូមគោរពនិងជម្រាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ YouTube Stand Up Channel របស់យើងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានជីវិតនិងសង្គមចាសតកតងទៅនឹងសូមគុំកំណាញ់ចិត្តអីសូមមេត្តាជួយ Share មើលវីដេអូហើយស្រក់ទឹកភ្នែកលោកយាយអាយុ80ឆ្នាំរស់នៅតែម្នាក់ឯងពីការគ្មានទីពឹងសំបីចំណីអាហារដែលអ្នកចិត្តខាងផ្ដល់ឲ្យក៏ហូបទាំងស្រមោចដែរចាសចង់ដឹងរឿងរ៉ាវកំសត់យ៉ាងណានោះសូមតាមបានបន្តជាមួយនឹងខ្ញុំចាព្រមទាំងទស្សនាវីដេអូផងដែរយើងតាមគណនី Facebook បងប្រុសតាំងគឹមលេងបានបង្ហោះរូបភាពនិងវីដេអូបង្ហាញសកម្មភាពដ៏កំសត់របស់លោកយាយម្នាក់ដែលរស់នៅយ៉ាងវេទនាបំផុតគ្មានអាហារហូបចុកគ្រប់គ្រាន់គ្មានសាច់ញាតិរាល់ថ្ងៃរស់នៅពឹងអ្នកជិតខាងឲ្យហូបអាហារអ្វីដែលកំសត់បំផុតនោះផ្ទះខ្ទមរហែកអស់ហើយក្នុងផ្ទះមានសុទ្ធតែសត្វស្រមោចដូច្នោះមហូបអាហារត្រូវហូបទាំងស្រមោចតែម្ដងអាណិតខ្លាំងណាស់នេះជាការសរសេររបស់ប្អូនប្រុសសូមគុំកំណាញ់ចិត្តអីសូមមេត្តាជួយ Share នៅវីដេអូដ៏កំសត់មួយនេះផងដើម្បីជួយដល់លោកយាយដែលរស់នៅម្នាក់ឯងគ្មានកូនចៅទីពឹងសប្តាហ៍ថ្ងៃរស់នៅពឹងលើអ្នកភូមិជួយទំនុកគង្រងមានជីដូនទេតើគាត់ស្ថិតនៅស្ថានភាពណាសុខភាពល្អរឹងមាំឈឺចាស់ជរាវង្វេងតួយ៉ាងក្នុងរូបភាពនេះខ្ញុំពិតជាពិបាកនឹងទទួលយកឬក៏សាកស្រមៃពីអារម្មណ៍ឯការបស់គាត់ណាដែលដូនចាស់នៅម្នាក់ឯងបាត់បង់មុខរបរចាស់គ្មានទីពឹងគ្មានបងប្អូនខ្លួនជរាពិការតើលំបាកយ៉ាងណាចូលរួមនឹងខ្ញុំបានទេជួយពួកគាត់ទៅយើងស្រឡាញ់សាច់ញាតិយើងបារម្ភជីដូនជីតាយើងចុះពួកគាត់មាននរណាស្រឡាញ់បើគាត់គ្មានអ្នកនៅក្បែរសោះនោះលោកយាយមានឈ្មោះហ៊ីមានអាយុ80ឆ្នាំរស់នៅក្នុងភូមិហ៊ីនខ្វាងឃុំទំពួរមាសស្រុកសំរោងតងខេត្តកំពង់ស្ពឺសង្ឃឹមមានអ្នកអាននិងចិត្តជួយចាស់ចាដើម្បីកុំឲ្យខាត់ពេលវេលាយូរសូមទៅទស្សនាវីដេអូទាំងអស់គ្នាជាមួយនឹងខ្ញុំសូមគោរពនិងជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះផ្ទាល់ខ្ញុំបានមកដល់ផ្ទះរបស់លោកយាយហ៊ីដែលមានអាយុ80ឆ្នាំមើលទៅគួរអាណិតមែនតើមើលតែមកហូបដែរអ្នកភូមិជួយដល់លោកយាយសិតតែសមោចហើយលោកយាយគឺជឿពីការមិនអាចធ្វើអ្វីបានទេគាត់ជឿមួយគាត់បាទនេះកុំឲ្យតែខ្ញុំកុហកលោកយាយពឹងរងថ្ងៃគឺពឹងលើអាទិសជើងរបស់លោកយាយពីការហើយលោកយាយមានអាយុ80ឆ្នាំលោកយាយមកថ្ងៃអញ្ចឹងលោកយាយហូបបានអ្វីខ្លះពិសាលោកយាយចាបានឲ្យខ្លះទៅពិសាលោកយាយអត់ទៅចាំតាមបានហូបផងអត់តាមបានហូបទេលោកយាយចាមួយថ្ងៃអញ្ចឹងហូបបានប្រហែលពេលលោកយាយតែចោលខំពេលពេលពេលតែកាទៀវដែរនោះលោកយាយពិសាមែនអត់ហូបដែរចោលហូបទាំងអញ្ចឹងហ្មងលោកយាយណាចាអើក្ដៅបន្តិចទៅចោលអើក្ដៅផងក្ដៅបន្តិចឲ្យលោកយាយហូបបន្តហ្នឹងហើយហូបតាតតាអត់លោកយាយហូបពិសាបានដែរលោកយាយអត់អីទេចោលបាយអីអត់អីបាទអ្នកទាំងអស់គ្នាមើលទៅសង្ឃឹមតែស្រក់ទឹកភ្នែកដែរព្រោះតែឃើញលោកយាយគឺហូបកាទៀវទាំងមានសមោចហើយដល់កដៅសិនលោកយាយគាត់ថាសុំតែគេអាទិសថ្មីឬការជួយដោយថាកតេលមុងភួយដល់លោកយាយក៏លោកយាយសប្បាយចិត្តព្រោះលោកយាយបញ្ជូន80ហើយហើយមានបច្ច័យខ្លះខ្លះសម្រាប់ទៅវត្តលោកយាយគឺត្រេកអរលោកយាយអត់មានផងទៅអត់មានបច្ច័យទេចង់បានប៉ុន្តែលោកយាយអត់មានបច្ច័យសម្បីបច្ច័យក្នុងខ្លួនអត់មានអត់មានទេចៅអត់មានទេបច្ច័យក្នុងខ្លួនក៏អត់មានបាទនៅគ្រប់ទាំងអស់ឡៃលោកយាយគឺសិតតែសមោចហើយអង្គនេះបានអ្នកភូមិគាត់ជួយមើលទៅសិតតែសមោចទាំងអស់ចានឆ្នាំងកន្លែងគេងលោកយាយខ្ញុំអាចថតទៅពីខាងក្រៅបន្តិចក៏មកថាមានការបាទសូមគោរពនឹងជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះតើខ្ញុំបាទតាំងលេងបានចុះមកដល់ផ្ទះរបស់លោកយីហ៊ីដែលបានអ៊ំអ៊ំអ្នកភូមិគាត់បានជួយប្រាប់ពងនំឲ្យខ្ញុំសួរផ្លូវទៅផ្ទះលោកយីឌីដែលត្រូវមកជួយគាត់នៅខេត្តកំពង់ស្ពឺនេះក៏ឃើញនៅស្ថានភាពរបស់លោកយីដែលគួរអសូរជាជាងលោកយីឌីទៅទៀតដែលលោកយីពីការជើងទាំងសងខាងហើយផ្ទះរបស់លោកយីគឺមានទូចនេះមិនមែនផ្ទះលោកយីគឺផ្ទះដែលគេឲ្យលោកយីស្នាក់នៅបន្តអសន់
ើយសប្ដាហ៍លោកយាយគឺពឹងអាស្រ័យទៅលើប្អូនទួយម្នាក់នេះដែលជួយដងទឹកឲ្យលោកយាយដើម្បីពិសាហើយនៅខាងក្នុងតលអាចចូលកលិចមើលទៅខាងក្នុងតលគឺទំបីដល់ហូបអាហាររបស់លោកយាយគឺសិតសឹងតែសម្ោចរោមទាំងអស់អត់មានខាងណាគាត់លួយទេលោកយាយសប្ដាហ៍គឺមានបច្ចុប្បន្ន80ឆ្នាំទៅហើយហើយនេះខ្ញុំបើកប្រមបឆ្នាំបន្តិចសុំសមានតោសទៅចុះគឺសម្ោចទាំងអស់មិនមែនជាការបណ្ឌិតឬយកអវ័យមួយដែលថាមិនប៉ិតយកមកនេះទេលោកយាយសប្ដាហ៍គឺនៅភូមិថកហောင်းខ្វាងស្រុកភូមិហောင်းខ្វាងឃុំតំពាល់មាសស្រុកសំរោងទងខេត្តកំពង់ស្ពឺដូចអវ័យដែលទស្សនភាពជាក់ស្ដែងបានឃើញហើយនេះគឺបានការចូលរួមជួយបន្តិចបន្តួចហើយខាងក្នុងនេះគឺផ្ទះលោកយាយដែលនៅសឹងតែតូចមែនតែនអូផងខាងស្ដាំដៃនេះក៏សិតតែសម្ោចសង្ឃឹមថាបងបងទាំងអស់គ្នាបើបានតាមដានទស្សនាវីដេអូនេះនឹងជួយដល់លោកយាយផងលោកយាយគឺពីការពឹងទៅលើរទេះអាចជួយជារទេះថ្មីលោកយាយអង្គ 4B មុងភួយឬជាសម្ភារៈសម្រាប់ឲ្យលោកយាយបានស្នាក់នៅដល់អាយុចុងក្រោយលោកយាយគឺខ្ញុំបាទសូមអរគុណខ្លាំងមែនទែនសូមអរគុណនិងសូមជម្រាបលាចាប្រិមិត្តក៏បានទស្សនាវីដេអូរួចហើយដែរចាតេតងទៅនឹងចាលោកយាយដល់កំសត់មនីអាចារ្យដែរអ្នកចិត្តខាងឲ្យមហូបហើយផ្ទះសំបានរបស់គាត់ហ្នឹងគឺចាស់មានរការខិរខៈមែនទែនហើយមហូបអាហារដែរអ្នកចិត្តខាងផ្ដល់ឲ្យនោះក៏មានសម្ោចទៀតហើយគាត់បរិភោគទាំងចាស់សម្ោចនោះដែរគឺពិតជាគួរអាណិតមែនទែនចាស់លោកយាយគេលោកយាយយើងគឺយើងជាខ្មែរដូចគ្នាត្រូវចេះជួយគ្នាចាស់តិចតួចក៏ដោយក៏ជាចាស់សទ្ធាចេះថារបស់យើងដែរចាស់ខ្មែរជួយខ្មែរចាតើតើទៅនឹងព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ YouTube Stand Up Channel របស់យើងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់យើងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសំរុំនោះក៏សំខាន់តែអ្វីទៅទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា